នេះរបៀបឆាក្តៅមាន់បរះប្រូមែនទេឆាមាន់ឆាក្តៅមាន់ស្លឹកកន្ទ្រោកបាទស្លឹកកន្ទ្រោកឈ្ងុយបងប្អូនសាកធ្វើហូបមកឆ្ងាញ់បាទឆ្ងាញ់យើងហូបទៅឆ្ងាញ់ដឹងរសជាតិក្តៅហូបលេងទៅមានជាតិតែបាទហូបទៅមានជាតិល្អដែរឆ្ងាញ់ឃើញគេធ្វើហូបនឹងឆ្ងាញ់ក៏ចាប់អារម្មណ៍មើលភ្លៀងតិចឆ្ងាញ់នេះត្រូវគ្រប់រសជាតិហូបគ្រឿងផ្សំវាអត់មានអីលំបាកទេបងប្អូនយើងទិញទឹកត្រីដែងទឹកកូនសើមៀតអីយកមកហាន់ហើយបុកវាទៅហើយម្ទេសបើយើងអាចមានម្ទេសអាចស្មាម្ទេសស្រែយើងបាទម្ទេសតូចហ្នឹងយើងដាក់50-60គ្រាប់ចូលទៅហើយយើងបុកគ្រឿងឲ្យស្អាតហើយយើងដាក់ម្ទេសធំ3-4គ្រាប់ទៅវាឡើងពណ៌បាទបុកហើយយើងឆាគ្រឿងឲ្យស្អាតទៅហើយយើងមានមាន់នឹងចំនួន1គីឡូជាងអញ្ចឹងណាបងប្អូនបាទហើយមាន់យើងយកមាន់មេវាមានជាតិដាក់ទៅឆ្ងាញ់មកហើយយើងបង្កាត់យ៉ាឲ្យក្តៅឆ្នាំងហ្នឹងមកដាក់ខ្លាញ់ចូលបន្តិចហើយឆាគ្រឿងនោះឈ្ងុយទៅបាទបន្ទាប់មកយើងមានម្សៅស៊ុបយើងដាក់ម្សៅស៊ុបតិចទៅបាទឆាគ្រឿងឲ្យគ្រឿងវាមានជាតិបន្ទាប់មកយើងដាក់ទឹកត្រីចូលបន្តិចដល់វាឈ្ងុយវាឲ្យគ្រឿងនឹងវារត់សប់បន្ទាប់មកយើងដាក់សាច់ចូលចឹងមកបងប្អូនបាទសាច់ចូលចឹងឥឡូវនេះឆ្អិនហើយពុះមកពុះនឹងថយសាច់យើងលើកមកពោបានហើយដាក់ប៊ីចេងស្ករអំបិលទឹកត្រីអីមកត្រូវចិត្តយើងចឹងទៅ